ខ្ញុំសូមបញ្ជាក់ខ្ញុំសូមប្រមានទុកជាមុនអ្នកណាក៏ដោយដែលយកបញ្ហាកូវីដទៅជាបញ្ហាលេងសើចបំពុលបរិយាកាសត្រូវបានចាប់ខ្លួនអាអ៊ូខុងនេះចាប់ខ្លួនហើយនេះវាយខ្នោះបាត់ទៅហើយនេះសម្ដេចតេជោហ៊ុនសែនប្រកាសពីការចាប់ខ្លួនបរិសុទ្ធម្នាក់មានតិកតុកឈ្មោះហៅអ៊ូខុងដែលផ្សព្វផ្សាយបំពុលព័ត៌មាន សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានប្រកាសពីការចាប់ខ្លួនបរិសុទ្ធម្នាក់មានអាខោនតិកតុកឈ្មោះហៅអ៊ូខុងដែលបានផ្សព្វផ្សាយបំពុលថាមានករណីស្លាប់ដោយសារកូវីដ-19នៅខេត្តកោះកុងសម្ដេចតេជោប្រមានថាចេញផ្សាយបំផុសមួយចាប់ខ្លួនមួយដោយគ្មានការលើកលែងឡើយនរណាក៏ដោយដែលយកបញ្ហាកូវីដ-19មកលេងសើច នឹងត្រូវចាប់ខ្លួនសម្ដេចតេជោបានមានប្រសាសន៍យ៉ាងដូចនេះក្នុងឱកាសដែលសម្ដេចអញ្ជើញជាអធិបតីក្នុងពិធីអបអរសាទរទិវាមច្ឆាជាតិមួយកក្កដាឆ្នាំ2022ដែលប្រារព្ធឡើងនៅទីតាំងអាងទឹកត្រពាំងថ្មភូមិត្រពាំងថ្មឃុំបោចាស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2022នេះឥឡូវយើងចាប់បានហើយចាប់ខ្លួនបានហើយ ខ្ញុំសូមស្នើឲ្យអង្គការក្រៅរដ្ឋាភិបាលឬអង្គការសិទ្ធិមនុស្សម្សិលមិញនេះមានការបំពុលមួយតាម TikTok ដោយយករូបភាពមនុស្សស្លាប់នៅឯកោះកុងដែលស្លាប់ដែលអត់មានមនុស្សស្លាប់តាំងពីខែ 4 យកមកបង្ហោះតាម TikTok ខ្ញុំបានបញ្ជាភ្លាមឲ្យស្នងការនគរបាលជាតិស្រាវជ្រាវហើយបញ្ជាចាប់ឲ្យខាងតាបាន អ្នកណាចង់មកនិយាយជាមួយខ្ញុំសូមនិយាយមកអង្គការសិទ្ធិមនុស្សឬអង្គទូតនៅនេះចង់និយាយមកណ៎ឯងទទួលយកបានទេនៅព័ត៌មានប្រភេទបែបនេះអានេះវានៅក្បូងខ្មុំវានៅត្បូងខ្មុំវាបង្ហោះយករឿងកោះកុងយកទៅបង្ហោះខាងកោះកុងគេបដិសេធហើយកន្លែងដទៃបដិសេធបើណ៎ឯងមិនចង់ជាប់ខ្នោះទេណ៎ឯងកុំធ្វើរឿងអញ្ចឹង ព័ត៌មាននេះមិនមែនរឿងលេងសើចទេការភ័យខ្លាចក្នុងចំណោមសាធារណជនមិនមែនរឿងបច្ចេកទេសខ្ញុំសូមបញ្ជាក់ខ្ញុំសូមប្រមានទុកជាមុនអ្នកណាក៏ដោយដែលយកបញ្ហាកូវីដទៅជាបញ្ហាលេងសើចបំពុលបរិយាកាសត្រូវបានចាប់ខ្លួនអាហ៊ូខុងនេះចាប់ខ្លួនហើយនេះវាយខ្នោះបាត់ទៅហើយនេះរូបភាពវាយខ្នោះបាត់ទៅ អានេះវាគិតស្មានតែវារត់រួចប៉ុន្តែណៃកុំភ្លេចអសោះក្នុងរង្វង់តែប្រមាណនាទីតែប៉ុណ្ណោះអគ្គស្នងការនគរបាលជាតិបានរាយការណ៍មកថាវានៅណាអញ្ចឹងបានខ្ញុំបញ្ជាទាំងយប់យប់មិញសម្លេងវ៉យសម្លេងរបស់ខ្ញុំបញ្ជាចាប់ឲ្យបានព្រឹកនេះឥឡូវឆៃស៊ីនរិទ្ធរាយការណ៍មកមុខសញ្ញាឈ្មោះអ៊ូខុង អនុវត្តដីការរបស់ព្រះរាជាឫទ្ធិនីប្រពៃត្រូវបានសម្បត្តិកិច្ចនគរបាលខេត្តត្បូងឃ្មុំធ្វើការខត់ខ្លួនដើម្បីបញ្ជូនខ្លួនទៅកាន់ភ្នំពេញដើម្បីចាត់ការតាមច្បាប់អញ្ចឹងដែរផុសឡើងមួយចាប់មួយឡើងពីរចាប់ពីរអត់មានទុកទេព្រោះរឿងនេះអត់មានរឿងលេងសើចទេអត់មានរឿងលេងសើចទេយើងអត់មានអ្នកជំងឺ នៅក្នុងមន្ទីរពេទ្យសូមបីមួយអ្នកឥឡូវនេះសូមបីម្នាក់យើងអត់មានអ្នកជំងឺសូមបីមួយអ្នកនៅក្នុងមន្ទីរពេទ្យហេតុអីបានវាយករូបភាពនេះដែលមនុស្សស្លាប់នៅកោះកុងតាំងពីណាពីណីយកទៅបង្ហោះបើយើងមិនចាប់ទៅមានន័យថាយើងមិនអនុវត្តច្បាប់ มันไม่จะสุดประเจนมาเตะนั่นน่ะฮะแล้วส้มชลอยมาไงนั่งช่องช่องสลับช่องช่องสลับสำเร็จนั่นน่ะตาไหนตัวบ้านดิในเลือกพิภพโลกกับพวงกับช่างนั่งปอดเบี้ยไกลไกลเหตุไอ้กัมพูชีไปช่างบ้านโดยเลือกแล้วอภิการสลับมาดูแบบนี้มันอาจจะตัวบ้านดิหายก็มันอาจเลือกเลยบ้านได้ បងណែឯងកុំបង្ហោះអាណាចក្រប៉ុន្តែវាបង្ហោះអាណឹងចេញមកគិតស្មានរួយខ្លួន
បច្ចេកវិទ្យាព័ត៌មានគឺតាមរកដែលឯងព្រាមបើណែឯងនៅក្រៅស្រុកអាដឹងរឿងមួយតែបើនៅក្នុងស្រុកដែលរត់រួយប្រាប់ឲ្យទៅប្រាំបើណែឯងមុនបង្ហោះត្រៀមខ្លួនរត់ឲ្យបានឆ្ងាយតែឆ្ងាយដល់ណាក៏ទៅមួយដែរក៏ទៅមួយដែរសូមបញ្ជាក់ជូនព្រោះអារឿងប្រព័ន្ធនោះអញ្ចឹងរឿងអីចាំបាច់ទៅធ្វើអញ្ចឹង តើបានផលប្រយោជន៍អីអានេះវានៅភូមិជើងអងកៃឡូឪពុកម្ដាយដឹងប្រពន្ធវាមិនដឹងវានៅភូមិជើងអងក្រាភូមិជើងអងនៅកណ្ដោលជ្រុំអាហ្នឹងឈ្មោះហៅអ៊ូខុងចាប់ហើយកុំថាចាប់មកពីទាំងហែកណៈបកភ្លើងទៀនណាអ្នក កុំថាចាប់មកពីទាំងហែបាក់ភ្លើងទៀតអត់ទេណែឯងបង្ហោះរឿងនេះណែឯងបង្ហោះរឿងឥឡូវអ្នកបើថាណែឯងចង់សុកណែឯងកុំទៅបំភ្លៃព័ត៌មានថាអាណាគេធ្វើអីមនុស្សប្រពលត្រដប់លៀនអ្នកមានអាណាធ្វើអីកុំថាណែឯងនិយាយខុសនិយាយមួយប្រកែកហើយនេះជាការបំភ័យជាការបំភ័យ យើងមកដល់ពេលនេះទោះបីមានអ្នកឆ្លងតែអ្នកឆ្លងទាំងនោះគេសុំទៅព្យាបាលនៅផ្ទះគេអត់មកពេទ្យទេមន្ទីរពេទ្យរបស់យើងអត់មានអ្នកជំងឺទេពេលនេះទាំងថ្នាក់ខេត្តនិងអ្នកនៅភ្នំពេញអត់មានអ្នកកូវីដប៉ុន្តែមានអ្នកជំងឺផ្សេងប៉ុន្តែអ្នកកូវីដអត់មានទេគេសុំព្យាបាលនៅផ្ទះទាំងអស់ហើយអ្នកដែលរកឃើញទាំង 5 អ្នកនេះគឺទៅព្យាបាលនៅផ្ទះឬព្យាបាលពេទ្យបាទទៅផ្ទះទាំងអស់ ព័ន្ធអូស្ត្រាលីប៉ុន្តែគាត់ថាខ្លះឥឡូវខ្ញុំចៅពីរនាក់ចៅស្រីពីរនាក់ប្រមោះ6ឆ្នាំ8ឆ្នាំកំពុងកើតកូវីដកើតកូវីដតែវាមិនដឹងថាកូវីដមែនឬមិនមែនព្រោះវាអត់ទៅធ្វើអាភីសអព្រោះធ្វើតារ៉ាពីតេសហ៊ុនសនដ្ឋានតែខ្លួនឯងលើតាមខ្លួនឯងជឿទៅជឿទៅ ចឹងទេសូមបញ្ជាក់มันមិនបានទៅគេថារឿងហើយនេះកុំទៅបន្ទោសនគរបាលកុំទៅបន្ទោសប៉ុនគរបាលគេត្រូវធ្វើការងាររបស់គេហើយខ្ញុំបញ្ជាភ្លាមទទួលបានភ្លាមពេលដែរលោកជំទាវយកសម្បត្តិរួចឲ្យខ្ញុំហើយមានការផ្សព្វផ្សាយអំពីការហាក់អត់មានមនុស្សស្លាប់នៅខេត្តកោះកុងតាំងពីខែ4ចឹងខ្ញុំបញ្ជាភ្លាមទៅ អកេស្រងការនគរបាលជាតិដើម្បីឲ្យស្រាវជ្រាវបន្តប្រមាណនាទីក្រោយគឺស្រាវជ្រាវដឹងថាអានេះនៅឃុំជើងអងនៅខេត្តត្បូងឃ្មុំនៅជាក្រែងបាទខ្ញុំបញ្ជាក់ថាចាប់ឲ្យបានឥឡូវបានហើយដឹងអំណាចរដ្ឋគឺអញ្ចឹងឯងហើយកុំនិយាយពីសិទ្ធិប្រជាមតិកុំនិយាយពីសិទ្ធិប្រជាមតិ ហាក់ឡៃណាបើសិនជាអ្នកឯងមិនធ្វើតើវាងាប់ឲ្យឯងផ្ទះបាញ់ឫស្សីហើយយករឿងអញ្ចឹងយកមកបំផុសបានការអីក្រាន់តែដើម្បីបំពល់បរិយាកាសយករឿងកោះកងវានៅឯត្បូងឃ្មុំយករឿងកោះកងហើយបើមិនចាប់វាទេបន្តិចទៀតវានៅយករឿងនៅកន្លែងណាមួយទៀត ទៅបំផុសរហូតអត់ទេឥឡូវចង់ដេកគុកក៏សូមជើញធ្វើទៀតទៅទៀតអត់តន់ខ្វះកន្លែងគុកដាក់ទេប្រាប់ឲ្យហើយកុំនិយាយថាលោកហ៊ុនសែនអីឡើងគុកអីឡើងគុកចុះបាយធ្វើកោះបានមិនដាក់គុកឯងធ្វើម៉េចអាប្រទេសណានៅលើលោកកៃមិនតន់មានគុកអត់តន់មានប្រទេសណាមួយអត់តន់លុបចោលគុកទេនេះ ជាការបំពុលព័ត៌មានហើយប្រទេសនៅលើពិភពលោកនេះឡើងព័ត៌មានខ្លែងខ្លាយប្រឆាំងព័ត៌មានខ្លែងខ្លាយចុះបាទព័ត៌មានខ្លែងខ្លាយគេចាប់ខ្លួនមិនក៏ណែឯងមកទៀមទាថាអារឿងនឹងសិទ្ធិប្រជាមតិណែឯងនិយាយយ៉ាងម៉េចវិញនិយាយយ៉ាងម៉េចវិញឥឡូវខ្ញុំសូមបញ្ជាក់អំពីកន្លែងហ្នឹងបន្តិច
Tức là mai sốt đá, cứ chỉ tức sốt đá để mình lên là mai đập bồn kết để mình thổ lọc mình bị mụn mộng. Chỉ tức là mai sốt đá, để mình chết bà hay một phép bàm phía rối. Nơi bếp đầy dương bàn bị xa tức là mai sốt đá hỏi. Viết thơ ở dương bình á râm sốt rài. Bị xa tức là mai sốt đá, viên nâng bánh thêm chỉ tức đo riêng cây rồi bà dương. Nâng chúi đọc cao rồng lì á hát rồi bà dương phòng đài. Bọn mình làm ấn xông tùm nẹ tùm nốn, lấy tùm sắp xôn đập bí, xam sập bây, học sập bà mũi, xài sập mũi, xôn đập xài sập bà mũi, xài sập bốn, xài sập bà mũi.